ទៅនឹងបញ្ហានៃការចុះឈ្មោះបោះឆ្នោតគឺថានឹងត្រូវពញាពេលហើយហើយយើងទៅស្ដាប់មើលនៅការលើកហេតុផលគ្នានានៃការពញាពេលនៃការសម្រេចចិត្តនៃការធ្វើការពញាពេលនេះគឺថាសមាជិកចងខ្ពួននៃគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតបានអះអាងថាគណៈកម្មាធិការនេះនឹងសម្រេចពញាការចុះឈ្មោះអ្នកបោះឆ្នោតជាផ្លូវការរហូតដល់ខែកក្កដាឆ្នាំ2016តែការសម្រេចពញានេះក៏មិនទាន់ប្រកាសថាខ្លួនអាចអនុវត្តការងារបានតាមការគ្រោងទុកនោះដែរគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតគ្រងរៀបចំចុះឈ្មោះអ្នកដែលមានសិទ្ធិបោះឆ្នោតថ្មីនៅក្នុងខែមីនានេះតែក្រោយមកក៏ត្រូវបានប្រកាសពញារហូតដល់ខែឧសភាវិញហើយការពញានេះនឹងមិនប៉ះពាល់ដល់ដំណើរការចុះឈ្មោះនិងការបោះឆ្នោតនោះទេនេះបើតាមការអះអាងរបស់អ្នកនាំពាក្យគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតមូលហេតុសំខាន់នៃការពញានេះគឺដោយសារតែសម្ភារៈដែលត្រូវចុះឈ្មោះបោះឆ្នោតនៅមិនទាន់រួចរាល់នៅឡើយបើតាមឯកឧត្តមហងពុទ្ធាដែលជាអ្នកនាំពាក្យគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតដែលកើតចេញពីការព្រមព្រៀងនៃគណៈបកនយោបាយគឺគណៈបកប្រជាជនកម្ពុជានិងគណៈបកសង្គ្រោះជាតិកាលពីខែកក្កដាឆ្នាំ2014នឹងបានបង្កើតគណៈកម្មាធិការជាតិថ្មីនៅខែមេសាឆ្នាំ2015នោះបាននិយាយថាបញ្ហាបច្ចេកទេសសម្ភារៈយឺតយ៉ាវក្នុងការផ្គត់ផ្គង់ទើបធ្វើឲ្យការគ្រោងទុកសម្រាប់ការចុះឈ្មោះថ្មីត្រូវបានពន្យាពេលម្ដងហើយម្ដងទៀតពីដំបូងឡើយគឺគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតគ្រងរៀបចំចុះឈ្មោះជាផ្លូវការរយៈពេល3ខែចាប់ផ្ដើមពីខែមីនារហូតដល់ខែឧសភាបាទសូមស្ដាប់ការលើកឡើងរបស់ឯកឧត្តមហងពុទ្ធាបន្តិចបាទបាទកំពុងតែរងចាំរឿងសំរៈហ្នឹងណាឥឡូវយើងលើកទៅខែ7ទៀតហើយបាទអូបាននេះចាប់ផ្ដើមនៅក្នុងខែ7វិញបាទចាប់ផ្ដើមក្នុងខែ7វិញបាទបាទមានមូលហេតុអីបានយើងលើកបន្តនេះឯកឧត្តមវិសាបញ្ហាអីសំខាន់គឺកោជបអត់ទាន់ទទួលបានអ្វីសំរៈឧបករណ៍ដែលចាប់ប្រាក់សម្រាប់ទៅឈ្មោះក្នុងចំឡងនេះសំរៈហ្នឹងមានអីខ្លះឯកឧត្តមដែលយើងត្រូវការសម្រាប់ដំណើរការហ្នឹងឬក៏សំរៈហ្នឹងគឺមានឈុតកុំព្យូទ័រមានកាមេរ៉ាថតមានម៉ាស៊ីនស្កេនស្នាមខ្ចៅដៃកន្លែងចំនួនត្រូវមានសិនភ្លើងមានផ្លាស់មានខ្សែអញ្ចឹងបាទគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតបានសម្រេចលើប្រតិទិននៃការចុះឈ្មោះបោះឆ្នោតសាឡបងឆ្នាំ2015ដែលការចុះឈ្មោះនេះមានរយៈពេលកន្លងខែចាប់ពីថ្ងៃទី1ខែវិច្ឆិកាដល់ថ្ងៃទី15ខែវិច្ឆិកាឆ្នាំ2015ក្នុងការចុះឈ្មោះកន្លងមកគណៈកម្មាធិការជាតិបានរកឃើញនៅចំណុចអវិជ្ជមានខ្លះដែលត្រូវដោះស្រាយរួមមានការខ្វះខាតអគ្គិសនីនៅតំបន់ខ្លះបញ្ហានៃការធ្វើដំណើរផ្លូវឆ្ងាយបញ្ហាអាកាសធាតុជាដើមគណៈដែលបញ្ហាបច្ចេកទេសបុគ្គលិកគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតអាចមិនទាន់ប្រតិបត្តិល្អជាមួយឧបករណ៍អេឡិចត្រូនិកទំនើបនេះតាមការអះអាងរបស់មន្ត្រីជាន់ខ្ពស់រូបនេះសហភាពអឺរ៉ុបបានអនុម័តរួចរាល់ហើយនៅថវិកាជំនួយសម្រាប់ដំណើរការចុះឈ្មោះបោះឆ្នោតតែបញ្ហាយឺតយ៉ាវបណ្ដាលមកភាគីពាក់ព័ន្ធជាច្រើនទៀតបាទសូមស្ដាប់ការលើកឡើងនៅការបញ្យលនេះថ្មីម្ដងទៀតពីសំណាក់អៃដាមហងពុទ្ធាខាងសហគមន៍អឺរ៉ុបលោករៀបចំកញ្ចប់ថវិកាហ្នឹងគឺ10លានសម្រាប់ស្រុកខ្មែរហើយលុយដែលត្រូវប្រើប្រាស់សម្រាប់កោជបហ្នឹងគឺកំណត់ច្បាស់ហើយប៉ុន្តែនៅផ្នែកផ្សេងទៀតអត់ទាន់កំណត់ច្បាស់អញ្ចឹងការសម្ញាក់លុយគឺនៅពេលដែលបែងចែកការប្រាស្រ័យលុយនឹង10លាននឹងអស់អាហ្នឹងបានសម្ញាក់លុយហ្នឹងក៏ជបមានការបារម្ភក្នុងសម្រាប់ការយឺតយ៉ាវប៉ុន្តែគ្មានការបារម្ភសម្រាប់ការចុះឈ្មោះនៅទូទាំងប្រទេសទេទោះបីជាលើកលោទៅដល់ខែ9នៅតែក៏ជបគ្រប់គ្រងស្ថានភាពបានទេគ្រាន់តែថាក៏ជបត្រូវធ្វើការបတ်ជើងដណ្ដៃខ្លាំងជាងមុនទៀតណាបាទលទ្ធផលនៃការចុះឈ្មោះបោះឆ្នោតសាឡបងនៅតាមឃុំសង្កាត់មួយចំនួនក្នុងខេត្តនិងរាជធានីទាំង25បានបង្ហាញថាប្រជាពលរដ្ឋមិនដល់ជាង 40% បានទៅចុះឈ្មោះសាឡបងបន្ទាប់ពីគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតថ្មីបានអនុវត្តការចុះឈ្មោះសាឡបងកាលពីដើមខែវិច្ឆិកាឆ្នាំនេះ
បាទកាលពីដើមខែវិច្ឆិកាឆ្នាំ2015ហើយលទ្ធផលនៃការចុះឈ្មោះសាកល្បងបានបង្ហាញថាក្នុងរយៈពេល9ថ្ងៃនៃដំណើរការចុះឈ្មោះបោះឆ្នោតសាកល្បងនៅទូទាំងរាជធានីខេត្តទាំង25មានប្រជាពលរដ្ឋបាននាំគ្នាចុះឈ្មោះចំនួន1000បាទសំទុះ13192នាក់ក្នុងចំណោមអ្នកដែលត្រូវចុះឈ្មោះសរុបមានចំនួន32528នាក់ដែលស្មើនឹង 40.56% បាទនេះគឺជាការសម្រាប់ពញាបាទដំបូងខែមិនិនានេះត្រូវចាប់ដើមធ្វើការចុះឈ្មោះឲ្យសម្រាប់អ្នកដែលទើបនឹងគ្រប់អាយុសម្រាប់បោះឆ្នោតបាទឥឡូវគឺថាពញាដល់ខែឧសភាហើយចុងក្រោយនេះគឺថាពញាដល់ខែកក្កដាតែម្ដងដោយសារតែឧបករណ៍សម្ភារៈមួយចំនួនបាទដូចជាឧបករណ៍អេឡិចត្រូនិកម៉ាស៊ីនភ្លើងម៉ាស៊ីន scan កាយោដៃឬក៏ម៉ាស៊ីនថតរូបគឺមិនទាន់បានទទួលឬក៏មិនទាន់បានមកដល់ដៃរបស់គណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតនៅឡើយទេដូច្នេះសម្រាប់បងប្អូនជាប្រវត្តក៏មានការបន្ទល់សង្ស័យឬសូប្រកាសថាខែមិនិនាចាប់ដើមដល់បាត់ស្ងាត់ឈឹងឲ្យឃើញមានការចុះឈ្មោះបោះឆ្នោត